យកក្រដាសមកកោសពីលើហ្នឹងមានន័យថាមិនបងចាអូន comment ល្អសំណួរល្អមែនតើមកឥឡូវបងបងចាំខ្ញុំជម្រាបជូនណាអាហ្នឹងគេហៅថាកាល់កែលេខតួលេខម៉ាស៊ីនណាអូនហើយអូននឹងឆ្ងល់ថាយកទៅធ្វើអីបើសម្រាប់ម៉ូតូថ្មីគឺយើងកាល់កែលេខតួលេខម៉ាស៊ីនដើម្បីធ្វើជាមួយនឹងផ្លាកលេខឲ្យបានកាតគ្រីអូនហើយសម្រាប់ម៉ូតូមួយទឹកបងកាល់ហ្នឹងដើម្បីឲ្យទៅខាងគ្រូធនាគារព្រោះដោយសារពួកបងគឺមានបងរំលោះមួយធនាគាររបៀបថាបងមានដៃគូសហការមួយធនាគារអញ្ចឹងណាអូនអញ្ចឹងបើសម្រាប់ម៉ូតូមួយទឹកយើងត្រូវកាល់កែលេខតួលេខម៉ាស៊ីនឲ្យទៅលោកគ្រូដើម្បីឲ្យគាត់ផ្ទៀងផ្ទាត់ជាមួយនឹងកាតគ្រីរបស់យើងត្រូវជាមួយនឹងម៉ូតូហើយលេខតួលេខម៉ាស៊ីននឹងអត់ចាចង់បញ្ជាក់ថាម៉ូតូហ្នឹងពិតជាត្រឹមត្រូវពិតប្រកបមែនអត់អញ្ចឹងណាអូនគឺគេដើម្បីបែបហ្នឹងទេហើយមួយវិញទៀតសម្រាប់ម៉ូតូមួយទឹកបើសិនជាយើងឧទាហរណ៍អាសង់ចេះលេខតួលេខម៉ាស៊ីនវាដូចគ្នាបើសិនខុសលេខតួលេខម៉ាស៊ីនអញ្ចឹងគេហៅថាម៉ូតូហ្នឹងរបៀបថាគេថាម៉ូតូដូរម៉ាស៊ីនឬក៏អីអូនដែលដែលលឺអត់ចាអញ្ចឹងមានន័យនិយាយចំទៅមានតែប៉ុណ្្នឹងទេអូនចាអញ្ចឹងបើសិនជាអូនមានចម្ងល់អីបន្ថែមអាច comment សួរបងបានណារីករាយនឹងឆ្លើយតបទៅអូនចាអរគុណ។